បងប្អូនទាំងអស់គ្នាហ្នឹងហើយអានេះខ្ញុំសូមធ្វើវីដេអូបង្ហាញតាក់ទងទៅនឹងស្រោមបន្លាស្ដើងបងប្អូនណាមួយឈុតគេហ្នឹង3ហ្នឹង10ដុល្លារចាមានកងហើយមានស្រោមបន្លានិយាយទៅស្រោមបន្លានេះគឺស្ដើងហើយទន់មែនតើសាច់ជ័រល្អយឺតនិយាយទៅបន្លាគេម៉ូតរៀងស្លៀកគ្នានេះមានប្រហែលជា6 7ម៉ូតទេបងប្អូនជួនកាលបងប្អូនកំងទៅអាចថាបានម៉ូតរៀងស្លៀកគ្នាកុំអន់ចិត្តបងប្អូនណាគ្រាន់តែស្តៀងគ្នានេះហាអានេះគេធ្វើមកម៉ូតកលាក់កលាក់ចឹងបងប្អូនណាសម្រាប់ជំនួយអារម្មណ៍នារីហើយសំខាន់អានេះគឺយឺតទន់មែនតើពាក់ត្រូវគ្រប់ខ្នាតអ្នកខ្នាតតូចខ្នាតកណ្ដាលខ្នាតធំប្រើបានទាំងអស់ណាយើងមុននឹងប្រើយើងលាប1 ml ចូលក្នុងស្រោមហើយយើងលាបទៅយើងពាក់បានហើយសម្រាប់អ្នកខ្លះគាត់ពាក់អត់សូវជាប់ទេអញ្ចឹងឬក៏អ្នកខ្លះគាត់ពាក់ជាប់ហើយអត់អីបើអ្នកអត់ពាក់អត់សូវជាប់គាត់អាចប្រើកងនេះបងប្អូនណារឹតនៅខាងគល់ស្រោមនេះដើម្បីឲ្យវាជាប់ល្អដូចយើងចងកស៊ូអញ្ចឹងណាហើយសម្រាប់កងនេះពាក់ទៅវាជួយពជាការរួមស្លៀករបស់យើងឲ្យបានយូរបងប្អូនដោយសារវារឹបអញ្ចឹងវាទៅសៃឈាមនៅខាងហ្នឹងធ្វើឲ្យការរួមតនិចបានយូរអញ្ចឹងមួយឈុតហ្នឹងគឺចំណេញមែនតើបងប្អូនណាអ្នកខ្លះគាត់ទិញតកនោះមួយ3ដុល្លារបើតែបើយើងយកមួយឈុតនេះតម្លៃតែ10ដុល្លារទេមានកងមួយប្រេងមកកញ្ចប់ស្រោមមួយបងប្អូន10ដុល្លារសេវាដឹកផ្ញើគឺយើងគិតផ្សេងណាខ្ញុំបញ្ជាក់ទៀតបងប្អូនណានេះមានម៉ូតស្លៀកគ្នាច្រើនម៉ូតចឹងបើបងប្អូនកំងទៅស្រាប់ថាម៉ូតរៀងខុសតិចតួចបងប្អូនកុំខឹងណាដោយសារវាស្លៀកគ្នាមែនតើចាអញ្ចឹងអ្នកដែលគាត់ចង់បានអាចកំងទិញតាម Telegram លេខខាងលើនឹងបានណាបងប្អូនលេខទូរស័ព្ទនៅខាងលើហ្នឹងអាច screenshot ឲ្យបានបងប្អូនចង់បាន chat ណាអានេះម៉ូតបន្លាតិចតិចហើយកលាក់កលាក់អញ្ចឹងសម្រាប់ជំនួយអារម្មណ៍នារីប៉ុន្តែវាស្ដើងមែនតើអ្នកខ្លះគាត់ចង់បានក្រាស់អីចង់បានស្ដើងអានេះត្រូវប៉ាន់បងប្អូនណាត្រូវប៉ាន់ហ្មងហើយទុនសាច់ទុនល្មើយហ្មងអ្នកយកទៅដឹងតែជាប់ចិត្តដែរ។